្លីនិកសុខាលាបសូមជម្រាបសួរតាកតងនឹងបញ្ហាគ្រោះតម្រងនោមគ្លីនិកយើងខ្ញុំបានទទួលសំណួរជាច្រើនដែលផ្ញើចូលនៅក្នុងเพจគាត់សួរថាលោកគ្រូហេតុអ្វីបានជាគ្រោះតម្រងនោមចេះតែកើតដដែលដដែលមកលើខ្ញុំទោះបីជាខ្ញុំចាប់គ្រោះអស់ក៏ដោយបាទចម្លើយនោះគឺអ្នកជំងឺដែលកើតគ្រោះទោះបីជាគាត់យកគ្រោះនឹងចេញអស់ក៏ដោយដោយវិធីវះដោយវិធីចោះឬដោយវិធីចាប់ដោយអង់ដូស្កូបអស់ក៏ដោយនៅតែអាចកើតទៀតបើសិនជាគាត់មិនផ្លាស់ប្ដូរទម្លាប់នៃការរស់នៅទេបាទដូចជាគាត់ត្រូវញ៉ាំទឹកឲ្យបានគ្រប់គ្រាន់បាទទឹកឲ្យបានគ្រប់គ្រាន់ហ្នឹងគឺញ៉ាំក្នុង24ម៉ោងនោះឲ្យបានយ៉ាងតិច3លីត្រហើយទឹកនោមឲ្យបានយ៉ាងតិច1លីត្រកន្លះបាទក្នុងរយៈពេល24ម៉ោងហើយមិនថាញ៉ាំទឹកម្ដងហ្នឹងឲ្យអស់3លីត្រឬក៏2 3ដងល្ងាចអត់មានឲ្យញ៉ាំទេគឺយើងញ៉ាំបន្តិចម្ដងបន្តិចម្ដងម្ដងមួយកែវមួយម៉ោងមួយកែវមួយម៉ោងមួយកែវទៅរហូតដល់24ម៉ោងហ្នឹងឲ្យអស់3លីត្រហ្នឹងបាទហើយបើសិនជាអ្នកជំងឺដែលគាត់ធ្វើការនៅហាលវាលគាត់អាចនឹងញ៉ាំទឹកលើសជាងហ្នឹងទៀតដើម្បីឲ្យបានបរិមាណទឹកនោមហ្នឹង1លីត្រកន្លះហេតុអ្វីបានអញ្ចឹងព្រោះអីយើងញ៉ាំចូលទៅការបាត់បង់ទឹកហ្នឹងគឺទៅតាមដង្ហើមឬក៏តាមញើសបើសិនជាគាត់ធ្វើការនៅកណ្ដាលថ្ងៃត្រង់គាត់បែកញើសច្រើនអញ្ចឹងទឹកនោមគាត់ប្រកបជាតិចហើយអញ្ចឹងហើយយើងត្រូវគាត់ត្រូវញ៉ាំទឹកឲ្យបានលើសនឹងដើម្បីឲ្យបានបរិមាណទឹកនោមហ្នឹង1លីត្រកន្លះទី2បើសិនជាអ្នកជំងឺដែលមានគ្រោះតម្រងនោមកន្លងមកហ្នឹងគាត់មានលើសគីឡូគាត់ត្រូវតែបញ្ចុះគីឡូត្រូវតែហាត់ប្រានជាប្រចាំដើម្បីឲ្យស្រកគីឡូបាទឲ្យមកគីឡូធម្មតាវិញបាទមួយទៀតក៏ត្រូវបថយញ៉ាំប្រៃបាទការញ៉ាំប្រៃហ្នឹងគឺធ្វើទឹកបោកម្លែងដល់តម្រងនោមយើងអាចខូចតម្រងនោមឬក៏អាចមានហានិភ័យកើតគ្រោះហើយយើងដឹងស្រាប់ហើយថាអាហារប្រៃនៅស្រុកយើងហ្នឹងសម្បូរដូចជាត្រីងៀតត្រីប្រឡាក់ម៉ាំប្រហុកអស់ហ្នឹងយើងគួរតែកុំញ៉ាំហើយមានទឹកជ្រលក់មួយចំនួនណាទឹកជ្រលក់ហ្នឹងគឺមានជាតិប្រៃដែរដូចជាទឹកត្រីណាទឹកស្អ៊ីវទឹកជ្រលក់ទឹកសៀងទឹកអីអស់ហ្នឹងគឺសត្វតាជាតិប្រៃហើយអញ្ចឹងយើងគួរតែកាត់បន្ថយឬតែគួរតែកុំញ៉ាំបាទហើយស្លោស្លោឆាអីហ្នឹងយើងគួរតែកាត់បន្ថយប្រៃដែរដើម្បីកាត់បន្ថយការកើតគ្រោះមួយទៀតគឺគាត់ត្រូវបន្ថយផ្អែមបាទញ៉ាំផ្អែមច្រើនពេកក៏អាចមានហានិភ័យកើតគ្រោះមានហានិភ័យកើតទឹកនោមផ្អែមបាទអញ្ចឹងហើយបង្អែមហ្នឹងគួរកាត់បន្ថយបង្អែមមាននៅក្នុងអីខ្លះបង្អែមគឺមាននៅក្នុងអាហារគ្រឿងកំប៉ុងបាទគ្រឿងកំប៉ុងដែលទឹកផ្អែមផ្អែមមួយចំនួនហ្នឹងគឺឥឡូវពេញនិយមណាយើងគួរតែកាត់បន្ថយដើម្បីកុំឲ្យឡើងគីឡូយើងមានផ្លែឈើយើងមួយចំនួនដែលមានជាតិផ្អែមខ្លាំងណាដូចជាមានតរ៉េនអីហ្នឹងបាទយើងគួរតែកាត់បន្ថយបើថាឃ្លានយើងហូបតិចតួចទៅមិនមែនហូបតាមឃ្លានឆ្អែតទេណាបង្អែមមួយចំនួនបាទបង្អែមហ្នឹងក៏មានជាតិផ្អែមដែរបាទហើយបាយបាទបាយ
បាយណាអាហារមួយចំនួនដែលធ្វើពីអង្ករមានដូចជានំប៉័ងបាយហើយនំសមនំអីហ្នឹងចូលទៅគឺខ្លាយទៅជាស្ករដែរអានេះមិនមែនមិនឲ្យហូបទេថយបាទកាត់បន្ថយហូបដើម្បីកាត់បន្ថយជាតិស្ករនៅក្នុងឈាមមួយទៀតយើងត្រូវកាត់បន្ថយជាតិសាច់បាទសាច់ចូលទៅវាខ្លាយទៅជាអាស៊ីតអ៊ុយរិកអាស៊ីតអ៊ុយរិកច្រើនទៅធ្លាក់ក្នុងទឹកនោមក៏កើតទៅជាគ្រោះដែរអញ្ចឹងយើងត្រូវកាត់បន្ថយសាច់បដូរមកវិញហូបបន្លែហូបត្រីណាហូបត្រីស្រស់ស្រស់ហូបបន្លែឲ្យបានច្រើនបន្លែហ្នឹងមានបន្លែបៃតងបន្លែក្រហមណាមានការ៉ុតមានល្ពៅមានអីហ្នឹងហូបឲ្យបានច្រើនទៅហើយធ្វើលំហាត់ប្រាណធ្វើលំហាត់ប្រាណហ្នឹងគឺគោលបំណងគឺដើម្បីឲ្យសុខភាពល្អដើម្បីឲ្យកុំឲ្យឡើងគីឡូបាទហើយជាចុងក្រោយមួយទៀតហ្នឹងគឺត្រូវតែមកជួបគ្រូពេទ្យតម្រងនោមហ្នឹងឲ្យបានទៀងទាត់រៀងរាល់6ខែឬមួយឆ្នាំម្ដងដើម្បីឲ្យគាត់បានឆែកមើលថាតើមុខងារតម្រងនោមហ្នឹងយ៉ាងម៉េចហើយមានលើសខ្លាញ់អត់មានលើសអាស៊ីតអត់មានបញ្ហាទឹកនោមហ្នឹងយ៉ាងម៉េចណាឆែកមើលតើមានគីឡូហ្នឹងគាត់បានបញ្ចុះមកធម្មតាអត់មានបញ្ហាប្រឈមអីខ្លះដើម្បីយើងជាបាលអាបញ្ហាតិចតួចហ្នឹងកុំឲ្យកើតគ្រោះឡើងវិញបាទ